ំណាចខ្មែរពូកែរៃបានក្នុងលោកមានចែងជួបកសាងប្រាសាទសិលាអាយអង្គទៅបោះបាជាសាសនាទេដំតាចាទឹកលើដែនដីមិនក្រកឡើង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 បាទខ្ញុំប្រកាសថាសុខសុខបាទខ្ញុំប្រកាសតែជាពធានសាខាចលនាយុវជនបន្តនៅក្នុងខេត្តបាត់ដំបងសូមអរគុណអស់លោកលោកស្រីបងប្អូនទីតាទាំងអស់ដែលបានជួយវត្តមាននៅថ្ងៃនេះនៅក្នុងការជួបជុំគ្នានៅក្នុងភូមិកាច់រតេះភូមិកំពង់ព្រៀងស្រុកសង្កែខេត្តបាត់ដំបងសូមជម្រាបថាបើសិនជាចាស់ទុំចំនួនមុនបានជួបគ្នាប្រហែលជាមិនឆ្ងាយពីគ្នាប្រហែលទេបាទបើសិនជាយើងរៀបរាប់អំពីចាស់ទុំចំនួនមុនពីព្រោះខ្ញុំគឺជាកូនអ្នកស្រុកតាជំនាញបាទខុំពីដើមខុំរួមជ្រៃឥឡូវនេះខុំតាជំនាញពីដើមស្រុកបាត់ដំបងប៉ុន្តែឥឡូវស្រុកបវរបាទចេញទៅហួសបាត់ដំបងយើងប្រហែលជា20 30គីឡូហើយសាច់ឈាមបើសិនជាយើងរៀបរាប់ទៅគេហៅពូជពីក្រាស់ទឹកហ្នឹងគឺទឹកជាទេបាទប៉ុន្តែអាហ្នឹងគេហៅយើងប៉ុន្តែយើងអត់គិតថាខ្លួនយើងអញ្ចឹងទេពីព្រោះយើងគិតថាខ្មែរមកពីទីណាក៏ដោយខ្មែរលើខ្មែរក្រោមខ្មែរកណ្ដាលគឺជាខ្មែរតែមួយគឺតោះខ្លួនសាច់ឈាមក្បាលយើងខុសគ្នាមែនប៉ុន្តែជាតិសាសន៍យើងតែមួយកាលណាពីធ្វើបាបខ្មែរណាម្នាក់គឺយើងឈឺចាប់ដូចគ្នាពីព្រោះយើងជាខ្មែរកាលណាសត្រូវឈ្លានពានយួនឈ្លានពានលុកលុយកណ្ដាលដីគេដំណើរដូនតាយើងធ្វើបាបបងប្អូនខ្មែរយើងគឺគ្មានខ្មែរណាម្នាក់ដេកលក់ទេលើកលែងតែខ្មែរដូរក្បាលដូរខួរទៅជាបញ្ជាយួនទៅជាខ្ញុំយួនអាហ្នឹងគឺថាខ្មែរពួកអស់នោះវាសបាយភ្លើកភ្លើកជាមួយនឹងបនស័កលុយកាក់ឋានៈដែលគេលើកបន្ទប់ឲ្យធ្វើបាបខ្មែរគ្នាឯងបាទដោយករណីបច្ចុប្បន្នភាពអញ្ចឹងបងប្អូនខ្មែរយើងដែលរស់នៅក្រៅប្រទេសគឺមាននៅសហរដ្ឋអាមេរិកមាននៅបារាំងមាននៅអូស្ត្រាលីមាននៅគ្រប់លើពិភពលោកទាំងអស់តាមពិតទៅគាត់ទៅដល់ទីនោះគឺគាត់ទទួលបានសេចក្តីសុខសុភមង្គលគ្រប់ផលបែបយ៉ាងទាំងអស់គាត់មានផ្ទះនៅគាត់មានឡានជិះគាត់មានការងារធ្វើគាត់មានលុយចំណូលចំណាយសម្រាប់ចិញ្ចឹមគ្រួសារកូនប្រពន្ធរបស់គាត់គឺមិនដែលខ្វះការហូបចុកទេកូនគាត់មានសាលារៀនមានមន្ទីរពេទ្យគ្រប់ផលបែបយ៉ាងទាំងអស់ក៏ប៉ុន្តែគាត់នៅតែឈឺបាទគាត់នៅតែឈឺគាត់ឈឺចិត្តគាត់ឈឺចាប់នៅពេលដែលទទួលព័ត៌មានថាបងប្អូននៅស្រុកកណ្ដាលនៅប្រទេសកណ្ដាលត្រូវគេធ្វើបាបហើយត្រូវជួបជួបឈឺទៀតទឹកដៃគឺថាមិនចប់មិនហើយដូច្នេះហើយបានជាយើង
យើងសម្រាប់ចឹងថាយើងមិនអាចអោបដៃមើលពីលីសបុកហើយយើងមិនអាចឈឺចិត្តហើយសង្ឃឈឺចិត្តនឹងសម្លាប់ខ្លួនឯងដោយមិនព្រឺអ្វីសោះទេអញ្ចឹងបានគណៈបកអំណាចខ្មែរត្រូវតែចាប់ដំណើរឡើងនៅក្នុងឆ្នាំ2015ហ្នឹងហើយមុនឆ្នាំ2015ខ្ញុំបានទៅដល់សហរដ្ឋអាមេរិកនៅឆ្នាំ2007ខ្ញុំបានបង្កើតចលនាអំណាចពលរដ្ឋខ្មែរនៅសហរដ្ឋអាមេរិកឆ្នាំ2009ហើយបានបង្កើតសាខាចេញពីអាមេរិកទៅដល់អឺរ៉ុបមានជាង30ប្រទេសចេញពីអឺរ៉ុបមកដល់ប្រទេសកាណាដាទៅដល់អូស្ត្រាលីនិងចុងក្រោយបំផុតបានមកបង្កើតគណៈបកអំណាចខ្មែរនៅក្នុងប្រទេសគឺគោលដៅបេសកកម្មតែមួយគត់គឺរំដោះទុក្ខពលរដ្ឋខ្មែរពីព្រោះយើងឃើញថាបច្ចុប្បន្នភាពរដ្ឋាភិបាលដែលដឹកនាំក្នុងប្រទេសខ្មែរវាមិនមែនជារដ្ឋាភិបាលខ្មែរកាលណាយើងនិយាយថារដ្ឋាភិបាលដឹកនាំប្រទេសខ្មែរមិនមែនរដ្ឋាភិបាលខ្មែរគេប្រកែកគេថាមិនមែនរដ្ឋាភិបាលខ្មែរវិញបើដឹកនាំក្នុងប្រទេសខ្មែរប៉ុន្តែយើងមើលទៅវាពិតប្រាកដតើគេបម្រើខ្មែរឬអត់បើគេបម្រើខ្មែរបានហៅថារដ្ឋាភិបាលខ្មែរអត់តែបានបម្រើបរទេសហ្នឹងរដ្ឋាភិបាលអាយ៉ងនេះបាទហើយយើងមើលទៅយើងនៅបាត់ដំបងយើងនៅព្រំដែនភាគខាងលិចនេះយើងអាចថាមិនសូវមានពួកជនជាតិឈៀនពីពួកយួនច្រើនប៉ុណ្ណាទេប៉ុន្តែនៅតែមានចឹងពាក្យថាមិនសូវមាននៅតែមានប៉ុន្តែបើយើងមើលត្រឹមភ្នំពេញតកើតបាទគឺសពតសាច់ទាំងអស់ហើយដល់ពេលខ្មែរមានទុកមិនដែលយកចិត្តទុកដាក់ដោះស្រាយមិនដែលជួយទេប៉ុន្តែបើជួយជាតិយួនធ្វើអីក៏បានដែរដូច្នេះរដ្ឋាភិបាលមួយដែលអត់យកចិត្តទុកដាក់ចំពោះជួយជាតិខ្លួនឯងហើយយកចិត្តទុកដាក់ការពារប្រយោជន៍របស់ជនបរទេសដែលជាកំណើតជនជាតិមានគឺមិនមែនជារដ្ឋាភិបាលខ្មែរគឺថាជារដ្ឋាភិបាលអាយ៉ងគេបាទពីព្រោះទឹកដីខ្មែរប្រទេសខ្មែរអត់មានជនជាតិណាមានកម្មសិទ្ធិជាតិខ្មែរនេះត្រូវតែជនជាតិខ្មែរជាម្ចាស់លើទឹកដីនេះមានកម្មសិទ្ធិធំជាងគេហើយមានសិទ្ធិសម្រេចធំជាងគេនិងត្រូវតែទទួលបាននៅការការពារការគាំទ្រការជួយទំនុកបម្រុងមុនគេបង្អស់ប៉ុន្តែការពិតជាក់ស្ដែងវិញយើងមើលពលរដ្ឋខ្មែរនៅទូទាំងប្រទេសគ្រប់ខេត្តឥឡូវខ្ញុំនិយាយខុំទៀតពីព្រោះខ្ញុំចង់ទៅតាមខុំឥឡូវថ្ងៃនេះយើងចង់មកដល់ខុំកំពង់ព្រៀងប្រហែលថ្ងៃមុនខ្ញុំចង់ទៅខុំលើដៃនៅខេត្តកណ្ដាលហើយទៅក្រោយខ្ញុំចង់ទៅខុំផ្សេងផ្សេងទៀតនៅខេត្តព្រៃវែងអត្តសញ្ញាណបានរបស់ពលរដ្ឋខ្មែរអត់ទាន់បានគ្រប់គ្រាន់ផងដែលខ្មែរកើតនៅលើប្រទេសខ្មែរកើតនៅលើដីខ្មែរមានកំណើតជាខ្មែរអត្តសញ្ញាណបានជនជាតិខ្មែរគឺខ្មែរមិនទាន់មានគ្រប់គ្រាន់ប៉ុន្តែបើជនជាតិយួនជនជាតិយួនគឺថាមកដល់ស្រុកខ្មែរភ្លាមនិយាយខ្មែរមិនច្បាស់ក៏ដោយអត់មានអីជាមូលដ្ឋានក៏ដោយគឺថាគេរៀបចំធ្វើឯកសារឲ្យភ្លាម
រហូតដល់មន្ត្រីមួយចំនួនមន្ត្រីនគរបាលមួយចំនួនខ្មែរទៅធ្វើអត្តសញ្ញាណប័ណ្ណដល់ប៉ុស្តិ៍ប៉ូលីសរដ្ឋបាលអត់ធ្វើឲ្យទេប៉ុន្តែមន្ត្រីនគរបាលទៅធ្វើអត្តសញ្ញាណប័ណ្ណឲ្យយូរដល់ផ្ទះយូរអានោះមានការទៅនៅខាងភ្នំពេញនៅខាងសង្កាត់នៅខាងខណ្ឌមួយចំនួននៅក្នុងទីក្រុងភ្នំពេញដូច្នេះគណៈបកអំណាចខ្មែរដែលចាប់បដិសន្ធិដែលបង្កើតឡើងនៅក្នុងឆ្នាំ2015ហើយខ្ញុំបានចូលមកក្នុងប្រទេសខ្មែរនៅថ្ងៃទី1ខែតុលាឆ្នាំ2015គិតមកដល់ឥឡូវគឺថាជិតពាក់កណ្ដាលឆ្នាំហើយយើងបានធ្វើសកម្មភាពតាមគំរូកាត់មានយើងនៅតាមបណ្ដាខេត្តដែលយើងបានរៀបចំរចនាសម្ព័ន្ធដើម្បីដឹកនាំប្រគួតប្រជែងកណ្ដាលយកអំណាចទៅវិញដេញពួកផ្នែកការពួកគុំបលីពួកវិជ្ជាយួនពួកអាយ៉ងយួននឹងចេញពីអំណាចបើសិនជាទុកពួកនេះគឺប្រទេសខ្មែរយូរនឹងឆាប់មានវាសនាមិនខុសពីកម្ពុជាក្រៅនេះហើយកម្ពុជាក្រៅយើងដឹងហើយទោះបីយើងកើតមិនទាន់ឬយើងមិនបានប្រឡូកនៅក្នុងកម្មភាពជាក់ស្ដែងពេលដែលយូរពីក្រោយប៉ុន្តែយើងបានដឹងអំពីរឿងពិតនៃប្រវត្តិសាស្ត្រតាមរយៈការសិក្សាការស្ដាប់ចាស់ទុំរបស់យើងអ្នកស្នេហាជាតិដែលគាត់តស៊ូប្រឆាំងយួននៅទឹកដីកម្ពុជាក្រោមនៃប្រភពរបស់យើងដូច្នេះបើខ្មែរយើងមិនភ្ញាក់រលឹកមិនភ្ញាក់រលឹកហើយយើងចេះតែរត់យើងឃើញទេខ្មែរយើងកម្ពុជាក្រោមរត់មកដល់កម្ពុជាកណ្ដាលកម្ពុជាកណ្ដាលរាល់ថ្ងៃក៏ពុំរត់ទៅទៀតតែយួនវាចូលមករហូតចូលមកតាំងពីស្រុកវានៅខាងជើងវិញចូលមកដណ្ដើមទឹកដីចម្ប៉ាអស់ពីដណ្ដើមបានទឹកដីចម្ប៉ាហើយវារំកិលមកដណ្ដើមទឹកដីខ្មែរកម្ពុជាក្រៅឥឡូវនេះវាកំពុងតែចូលមកកម្ពុជាកណ្ដាលទៀតហើយបើយើងខ្មែរចេះតែមូលកទេរត់មូលឆ្នាំងបាយចានបាយរត់អានឹងទឹកដីហ្នឹងគឺថាយើងអត់អាចការពារបានទេហើយខ្ញុំចង់រំលឹកដាស់ស្មារតីពលរដ្ឋខ្មែរយើងឲ្យចងចាំហើយយើងអាចយកកតិនេះទៅអប់រំកូនចៅជំនាន់ក្រោយឲ្យចងចាំគ្រប់គ្នាថាមនុស្សជាតិជាតិសាសន៍ទាំងអស់យើងត្រូវការពីរបស់បីឲ្យបានក្នុងមួយជីវិតរបស់យើងហើយរបស់ទាំងបីនេះបើបាត់ហើយគឺថាមិនងាយទៀមទាមកវិញទេអាចទៀមទាមកបានក៏ប៉ុន្តែត្រូវការការពលកម្មត្រូវការការតស៊ូត្រូវការការបញ្ញាចិត្តខ្ពស់លះបង់ខ្ពស់មែនទែនរបស់ទាំង3ដែលយើងបាត់បង់ទៅហើយមិនអាចនឹងពិបាកពីទីមកវិញទី1គឺទឹកដីបាទបើយើងបាត់បង់ទឹកដីហើយយើងលំបាកពីទីមកវិញណាទី1ទី2គឺសេរីភាពបើយើងមិនការពារសេរីភាពរបស់យើងបណ្ដោយឲ្យគេរំលោភសេរីភាពរបស់យើងយើងបាត់បង់សេរីភាពជាមនុស្សហើយគឺយើងពិបាកទៀមទាសេរីភាពនឹងទៅវិញណាទី3គឺសាសនាជំនឿសាសនារបស់យើងបើសិនជាយើងធ្វើឲ្យបាត់បង់ជំនឿសាសនាគេលុបបំបាត់ជំនឿសាសនាយើងបានហើយយើងមិនងាយនឹងទៀមទាយកមកវិញជំនឿសាសនារបស់យើងដែលយើងគោរពតាំងពីដូនតាមកទេរបស់ទាំង3ហ្នឹងទឹកដីសេរីភាពសាសនាយើងឃើញមេរៀនអន្តរសាសន៍បាត់ពិសោធន៍ហើយទឹកដីកម្ពុជាក្រោមយើងបាត់បង់
សេរីភាពរបស់ពលរដ្ឋខ្មែរនៅមាតុភូមិកម្ពុជាក្រៅយើងបាត់បង់យើងនៅសល់តែមួយទេនៅមាតុភូមិកម្ពុជាក្រៅបច្ចុប្បន្នគឺសាសនាដង្ហើមសាសនានៅមាតុភូមិកម្ពុជាក្រៅនេះហើយគឺជាដង្ហើមមនុស្សដែលបានបន្តការតស៊ូដែលបានបន្តការអប់រំទាំងអក្សរសាស្ត្រទាំងភាសាប្រពៃណីវប្បធម៌ឲ្យកូនខ្មែរនៅទឹកដីកម្ពុជាក្រោមចាំទាំងអស់គ្នាថាទឹកដីនោះគឺជាទឹកដីរបស់ខ្មែរហើយត្រូវមានគំនិតជាតិនិយមមានគំនិតស្រឡាញ់ជាតិដើម្បីបន្តការតស៊ូទាមទារយកសេរីភាពយកទឹកដីមកវិញដូច្នេះបើសិនជាយើងបាត់បង់ទាំងសាសនាទៀតគឺយើងអត់មានដំណាស្គាល់ថាកម្ពុជាក្រោមជាទឹកដីខ្មែរហើយប្រហែលជាខ្មែរនៅដីកណ្ដាលអត់ដឹងថាមានបងប្អូនខ្មែរនៅកម្ពុជាក្រោមផងខ្ញុំជួបច្រើនខ្ញុំសិក្សាអំពីមនុស្សខ្មែរយើងច្រើនជាពិសេសនៅភ្នំពេញពេលដែលខ្ញុំទៅរៀននៅសាកលវិទ្យាល័យនៅភ្នំពេញឆ្នាំ95ខ្ញុំមានមិត្តភក្តិដែលរៀននៅសាកលវិទ្យាល័យជាមួយគ្នានៅភ្នំពេញគេអត់ដឹងថាមានខ្មែរនៅកម្ពុជាក្រោមទេគេអត់ដឹងថាកម្ពុជាក្រោមទឹកដីខ្មែរទេនឹងអ្នកភ្នំពេញបាទតែខ្ញុំទៅពិបត្តិដំបងទៅពីសួរថាយើងទៅពិបត្តិដំបងនៅស្រុកណាខុំណាខ្ញុំប្រាប់ថាខ្ញុំទៅពីផ្នែករមៀលហើយជាដូនជីតាពូជបងរបស់ខ្ញុំហ្នឹងគឺមកពីកម្ពុជាក្រោមខ្ញុំកើតនៅកម្ពុជាកណ្ដាលនៅដីកណ្ដាលគេសួរកម្ពុជាក្រោមនៅណាហ្នឹងអ្នករៀនផងណាបងប្អូនអ្នករៀនកូនសិស្សយុវជនអ្នករៀនចំណងខ្ញុំដែលប្រឡងចប់មធ្យមសិក្សារួចហើយចូលរៀននៅមហាវិទ្យាល័យអ្នករៀនអ្នកសិក្សាផងអត់ស្គាល់ថាអត់ដឹងថាកម្ពុជាក្រោមនៅណាអត់ដឹងទេដឹងតែខ្មែរមានតែប៉ុណ្្នឹងរងថ្ងៃចុះតម្រង់បងប្អូនកូនចៅយើងមួយចំនួនទៀតដែលអត់បានរៀនអត់បានសិក្សាប៉ុន្តែបច្ចុប្បន្ននេះបានដឹងច្រើនហើយបានស្គាល់ច្រើនហើយពីព្រោះយើងបានជួបប្រសងជួបអ្នកស្នេហាជាតិអ្នកតស៊ូគឺថាបងពីកម្ពុជាក្រៅហើយសំឡេងរបស់ប្រសងរបស់ពលរដ្ឋនៅកម្ពុជាក្រៅបានជ្រាបចូលក្នុងអារម្មណ៍ក្នុងចិត្តរបស់ខ្មែរកណ្ដាលយើងបានបង្កើតវិញបាញ់នៅមនោសញ្ចេតនាខ្មែរយើងឡើងវិញគឺលើក្រោមកណ្ដាលគឺជាខ្មែរតែមួយហ្នឹងគឺថាបានវិញបាញ់នៃកំណត់ជាតិនិយមផ្នែកហាជាតិគឺអាណិតអសូរគ្នាបោះដៃជួយចាប់គ្នាទៅវិញទៅមកដើម្បីឲ្យរួចផុតអំពីទុក្ខទោសបកម្លិញដែលធ្វើបាបទៅពួកសត្រូវជ្រៀតជ្រែកពីពួកយើងដូច្នេះយើងឃើញថាការតស៊ូនេះគឺអត់ទាន់ចប់ទេអ្វីត្បិតតែបច្ចុប្បន្នគេថាមានសន្តិភាពប៉ុន្តែសន្តិភាពនោះគឺជាពាក្យទេគឺជាពាក្យដែលគេដើរនិយាយគ្រាន់តែលងយើងទៅខ្មោចទេប៉ុន្តែការពិតធៀបពិតអត់មានសន្តិភាពទេនៅក្នុងប្រទេសខ្មែរហើយសន្តិភាពនេះខ្ញុំក៏សូមធ្វើការបញ្ជាក់បញ្ជាក់ដែរការក្រន់តែបញ្ចប់សង្គ្រាមប្រដាប់អាវុធក្រន់តែបញ្ចប់សង្គ្រាមប្រដាប់អាវុធលែងមានការ
បាញ់គ្នាលែងមានចំនួនប្រដាប់អាវុធមិនមែនមានន័យថាមានសន្តិភាពពេញលេញទេចំពោះការដឹកនាំបច្ចុប្បន្នរដ្ឋាភិបាលបច្ចុប្បន្នដែលខ្ញុំហៅថារដ្ឋាភិបាលជាជាយួនអាយ៉ងយួននោះគេអួតថាមានសន្តិភាពគ្រប់គ្រាន់ហើយប៉ុន្តែខ្ញុំមើលឃើញថាវាអត់គ្រប់គ្រាន់ពីព្រោះគ្រាន់តែបញ្ចប់ចំនួនប្រដាប់អាវុធឈប់បាញ់គ្នាមិនមែនមានន័យថាមានសន្តិភាពទេដរាបណាទឹកមនុស្សទឹករបស់ពលរដ្ឋអាចត្រូវបានគ្រប់ហើយអំពើហិង្សាបំពៀលើរាងកាយរបស់ពលរដ្ឋអ្នកដែលតស៊ូទាមទារចង់បានសេរីភាពនៅតែរងការវាយសំពងឬបាបពីសំណាក់ពួកអាជ្ញាធរពួករដ្ឋាភិបាលដែលកាន់អំណាចរាល់ថ្ងៃសន្តិភាពយ៉ាងម៉េចបើយើងមានរឿងយើងទៅតវ៉ាយើងទាមទាររកយុត្តិធម៌យើងមានរឿងយើងមានទុកបញ្ជាន់ហើយកាលណាយើងមានរឿងយើងមានទុកបញ្ជាន់ហើយបានយើងទៅតវ៉ាទាមទាររកយុត្តិធម៌ដល់ពេលទៅតវ៉ាទាមទាររកយុត្តិធម៌គេវាយសំពងយើងថែមទុកបញ្ជាន់ទៀតគេអត់ដោះស្រាយយើងទេពេលដែលយើងកំពុងមានរឿងយើងទៅតវ៉ាទាមទាររកយុត្តិធម៌យើងទៅរករដ្ឋាភិបាលដើម្បីជួយយើងតែរដ្ឋាភិបាលទៅអត់ជួយយើងដាក់កម្លាំងប្រដាប់អាវុធដាក់ PM ដាក់នគរបាលដាក់សន្តិសុខនៅបីសពងព្រំដាប់ពលរដ្ឋកសាទៀតដូច្នេះទុកកលើទុកជន់លើទុកហើយលើទុកទាំងអស់នេះបង្កើតឡើងដោយរដ្ឋាភិបាលនិងអ្នកកាន់អំណាចដូច្នេះអត់មានសន្តិភាពទេតរាបណាសិទ្ធិមនុស្សសិទ្ធិពលរដ្ឋសិទ្ធិនយោបាយអត់ត្រូវបានគោរពពេញលេញហើយរដ្ឋាភិបាលនេះនៅតែប្រើកងកម្លាំងប្រដាប់អាវុធទោះបីប្រើកងទ័ពក្តីកងនគរបាលក្តីកងពេលអត់ក្តីកងសន្តិសុខក្តីយកមកបង្ក្រាបលើអ្នកតវ៉ាដែលមានតែដៃប្រទេសតែគឺកម្លាំងពលរដ្ឋស៊ីវិលអានឹងគឺមិនមែនសន្តិភាពទេដូចទៀតនិយាយពីលទ្ធិប្រជាធិបតេយ្យតែជំនួសឋានគ្រឹះបាទគ្រឹះនៃសន្តិភាពលទ្ធិប្រជាធិបតេយ្យគេយកពលរដ្ឋជាធំពលរដ្ឋជាម្ចាស់និងជួយពិសាជាតិហើយច្បាប់នៅពីលើមនុស្សមានន័យថាទោះបីនៅឯងនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីឧត្តមសេនីយ៍មន្ត្រីប្រពន្ធណាបុណ្យស័ក្តិប្រពន្ធណាក៏ដោយគឺត្រូវនៅក្រោមច្បាប់ហើយអ្នកឯងក៏មិនមែនជាជាវាយរបស់ពលរដ្ឋដែរអ្នកឯងគឺជាអ្នកបម្រើរបស់ពលរដ្ឋប៉ុន្តែការពិតជាក់ស្ដែងនៅក្នុងប្រទេសខ្មែរនេះគេយកច្បាប់ចូលមកដាក់ពីលើអ្នកក្រតែគេដាក់ពីក្រោមអ្នកខ្ញុំកាន់អំណាចច្បាប់គេយកមកក្របដណ្ដប់ជីជន់ធ្វើបាបអ្នកក្រប៉ុន្តែខ្លួនគេពួកអ្នកកាន់អំណាចគេអង្គុយលើច្បាប់សង្កត់លើច្បាប់ហើយទុកច្បាប់ជាឧបករណ៍សម្រាប់ការពារអំណាចរបស់ពួកគេទៅវិញដូច្នេះលទ្ធិប្រជាធិបតេយ្យបែបនេះគឺមិនមែនជាលទ្ធិប្រជាធិបតេយ្យពិតប្រាកដដែលគេឲ្យតម្លៃលើពលរដ្ឋនឹងឲ្យតម្លៃលើនីតិរដ្ឋដែលគេគោរពច្បាប់និងគោរពពលរដ្ឋជាធំឯងប៉ុន្តែវាគឺជាលទ្ធិប្រជាធិបតេយ្យបែបផ្ដាច់ការនិយមគឺយកច្បាប់យកមកគៀបសង្កត់ពលរដ្ឋអ្នកក្រីក្រអ្នកតូចតាចដែលគ្មានអត់ចេះច្បាប់
អត់ដឹងច្បាប់ប៉ុន្តែខ្លួនឯងអ្នកធ្វើច្បាប់អត់គោរពច្បាប់អញ្ចឹងវាមិនមែនជាប្រទេសមួយដែលគេហៅថាជានីតិរដ្ឋឬប្រទេសមួយដែលគេគោរពច្បាប់ទេមួយវិញទៀតខ្ញុំចង់និយាយប្រាប់ពន្យល់ឲ្យបងប្អូនយើងយល់ថាប្រទេសដែលគេហៅថាប្រទេសប្រជាធិបតេយ្យលើពិភពលោកនោះគេយកច្បាប់ជាធំមិនមែនយកអ្នកធំជាច្បាប់ទេប៉ុន្តែនៅក្នុងប្រទេសយើងគេអត់យកច្បាប់ជាធំទេគេយកគ្រួសារអ្នកធំពួកអ្នកធំទាំងអស់នោះជាច្បាប់ដល់ពេលអញ្ចឹងទៅអាអ្នកធំនោះនិយាយអីក៏ជាច្បាប់ដែរព្រោះបីអត់មានក្នុងច្បាប់ក៏វាផ្លាយជាច្បាប់ព្រោះវាអាវាធំដល់ធំម្នាក់ឯងធំម្នាក់ឯងនឹងមកសង្កត់សង្កឹមគេមិនអស់ចិត្តអាប្រពន្ធអ្នកធំនឹងក៏មកសង្កត់សង្កឹមយើងដែរតាំងប្តីតាំងប្រពន្ធមកសង្កត់សង្កឹមធ្វើតាពលរដ្ឋអស់ចិត្តកូនកើតមកមានក៏នៅតែមកសង្កត់យើងដែរដូច្នេះបើយើងមិនរួមរស់ជាយើងមិនធ្វើការតស៊ូឬបដាសង្គមផ្នែកការរដ្ឋាភិបាលផ្នែកការរដ្ឋាភិបាលគ្រួសារនិយមនេះគឺបន្តអំណាចផ្ទេរអំណាចពីឪទៅកូនពីកូនទៅចៅហើយកូនគេមិនបាច់ខិតខំប្រឹងប្រែងរៀនសូត្រអស់លុយអស់កាក់អស់ពេលវេលាដូចយើងទេចៅគេដូចគ្នាមិនបាច់ខិតខំប្រឹងប្រែងរកស៊ីធ្វើការរៀនសូត្រទេកើតមកគឺគេកើតមកគេដើម្បីបន្តមរតកជាអ្នកដឹកនាំនេះឲ្យកូនចៅគេហើយយើងគេទុកយើងជាទាសករបម្រើនយោបាយហើយបើយើងនៅតែបន្តប្រព្រឹត្តនៅក្រោមការជិះជាន់នៃរបបបែបហ្នឹងគឺយើងទាំងអស់គ្នាយើងទាំងអស់គ្នាគឺចាក់ទុកយើងនៃទៅជាមនុស្សហើយបាទយើងដូចជាគូដូចកបីនៅក្នុងក្រៅមួយដែលគេចាំទៅបញ្ជាចាំទៅធ្វើតាមអញ្ចឹងគោលដៅបេសកកម្មរបស់គណៈបកអំណាចខ្មែរគឺមានកំណត់បេសកកម្មនយោបាយមួយច្បាស់ធ្វើនយោបាយដើម្បីពលរដ្ឋឈ្នះធ្វើនយោបាយដើម្បីពលរដ្ឋឈ្នះនេះខ្ញុំសូមជម្រាបមានសម្ពើគេស្រួលថាចប់បើធ្វើនយោបាយអ្នកបកអំណាចខ្មែរធ្វើនយោបាយឲ្យពលរដ្ឋឈ្នះអញ្ចឹងមានន័យថាពលរដ្ឋគ្រប់គ្នាបានធ្វើនយោបាយប្រយោជន៍ឲ្យបើអញ្ចឹងសូមជម្រាបថាមិនមែនទេមិនមែនពលរដ្ឋឈ្នះឲ្យពលរដ្ឋជាង10លានអ្នកហ្នឹងឡើងធ្វើនយោបាយប្រយោជន៍ទាំង10លានអ្នកទេប៉ុន្តែនយោបាយដើម្បីពលរដ្ឋឈ្នះរបស់គណៈបកអំណាចខ្មែរនេះគឺធ្វើឲ្យពលរដ្ឋជាង10លានអ្នកហ្នឹងធ្វើជាចៅហ្វាយបញ្ជានយោបាយរដ្ឋមន្ត្រីបាទព្រោះរាល់ថ្ងៃនេះនយោបាយរដ្ឋមន្ត្រីមួយបញ្ជាបងប្រទេសដាក់កូនដាក់ប្រពន្ធដាក់សាច់ញាតិដាក់គ្រួសារឥឡូវនេះគណៈរដ្ឋមន្ត្រីនៅក្នុងប្រទេសខ្មែរវាទៅជាគណៈរដ្ឋមន្ត្រីរបស់គ្រួសារទៅហើយវាលែងជាគណៈរដ្ឋមន្ត្រីរបស់ជាតិរបស់ពលរដ្ឋដែលកើតឡើងដោយពលរដ្ឋនិងបម្រើពលរដ្ឋហើយមានកូនអ្នកធំណាដែលអត់ដែលអត់មានវាឯកឧត្តមដែលអត់ធ្វើធំនៅស្រុកខ្មែររាប់តាំងពីនាយករដ្ឋមន្ត្រីដល់រដ្ឋមន្ត្រីដល់រដ្ឋលេខាធិការដល់ច្បាយខេត្តមានកូនអ្នកធំណាដែលអត់ធ្វើធំ
ហើយធំនោះមិនមែនធំតាមរយៈពលរដ្ឋលើកតម្កើងពលរដ្ឋលើកស្នើពលរដ្ឋបោះឆ្នោតឲ្យទេណាបងប្អូនគឺធំដោយសារឪតែងតាំងតែម្ដងបាទគឺតែងតាំងកូនប្រពន្ធខ្លួនឯងគ្រប់ក្រសួងគ្រប់បន្ទីរគឺជាអង្គើពុករលួយមួយដែលខ្ញុំចាត់ទុកថាជាអង្គើពុករលួយមួយផ្ទៃបាត់តែច្បាប់ប្រឆាំងអង្គើពុករលួយនៅក្នុងប្រទេសខ្មែរគេអត់សរសេរទេគេអត់សរសេរថាការតែងតាំងកូនខ្លួនឯងសាច់ញាតិខ្លួនឯងនៅក្នុងក្រសួងនឹងជាអង្គើពុករលួយយើងអត់សរសេរទេប៉ុន្តែសម្រាប់ខ្ញុំសម្រាប់ការមើលឃើញការអនុវត្តជាក់ស្ដែងនៅក្នុងប្រទេសបារាំងប្រទេសប្រជាធិបតេយ្យដែលតាំងពីមុនខ្ញុំចេញពីប្រទេសខ្មែរនៅឆ្នាំ2017ហើយដល់2015បានខ្ញុំត្រឡប់មកវិញគឺខ្ញុំធ្វើការនៅក្នុងប្រទេសខ្មែរពីឆ្នាំ97ដល់2017 10ឆ្នាំចេញពីស្រុកខ្មែរទៅអាមេរិកពី2007ដល់2015បានត្រឡប់មកវិញអញ្ចឹងក្នុងរយៈពេលនេះប្រទេសជឿនលឿនប្រទេសសហរដ្ឋអាមេរិកសហគមន៍អឺរ៉ុបនិងប្រទេសដៃគូសម្ព័ន្ធមិត្តរីដែលខ្ញុំដើរលើពិភពលោកជាង40ប្រទេសវាអត់មានប្រទេសណាមួយដែលគេយកកូនមកធ្វើជាមួយការបោះឪដែលគេយកកូនមកធ្វើជាបញ្ជាការអង្គរៈបោះឪដែលគេយកកូនមកធ្វើការតាមបីរងចាំទទួលតំណែងបន្តពីឪនេះអានឹងសម្រាប់ប្រទេសប្រជាធិបតេយ្យសេរីប៉ុន្តែវាមាននៅប្រទេសផ្ដាច់ការប្រទេសគ្រួសារនិយមដូចជាកូរ៉េខាងជើងជាទីហោនិងប្រទេសមួយចំនួនទៀតនៅអាហ្វ្រិកដែលខ្ញុំហៅថាជាប្រទេសផ្ដាច់ការគ្រួសារនិយមនោះអានោះមានគឺកូនគេកើតមកសម្រាប់ទទួលតំណែងពីឪបាទហើយពលរដ្ឋនៅក្នុងប្រទេសទាំងអស់កើតមកគឺសម្រាប់ធ្វើទីបកនយោបាយប៉ុន្តែប្រទេសប្រជាធិបតេយ្យសេរីអត់មានទេអត់មានពលរដ្ឋក្នុងប្រទេសកើតមកសម្រាប់ធ្វើទីបកនយោបាយរបស់អ្នកនយោបាយទេហើយអត់មានកូនកើតមកសម្រាប់ទទួលតំណែងពីឪទេប៉ុន្តែប្រទេសខ្មែរតែមានកិច្ចព្រមព្រៀងសន្តិភាព23តុល្លារ1991 UN អង្គការសហប្រជាជាតិបានចូលមករៀបចំការបោះឆ្នោតនៅឆ្នាំ93បន្តមករៀបចំការបោះឆ្នោតបន្តពី98 2003 2008ដល់2018ប្រកាសប្រាប់ពិភពលោកប្រកាសប្រាប់ពលរដ្ឋថាជាប្រទេសប្រជាធិបតេយ្យប៉ុន្តែតាមពិតអត់មានប្រជាធិបតេយ្យគឺជាប្រជាធិបតេយ្យបែបផ្ដាច់ការតែអំណាចគ្រួសារបព្វពួកនយោបាយមានគ្រប់តាំងពីគណៈរដ្ឋមន្ត្រីដល់រដ្ឋមន្ត្រីគ្រប់ទទួលបន្ទុកទាំងអស់អញ្ចឹងសម្រាប់កូនរបស់ពលរដ្ឋកូនរបស់អ្នកស្រុកគេឲ្យរៀនដែរគេមានសាលាឯកជនសាលារដ្ឋឲ្យរៀនអីចឹងទៅប៉ុន្តែបើអត់ខ្សែអត់មានឪធ្វើធំកូនទៅធ្វើធម្មតាទេសូម្បីមានសមត្ថភាពយ៉ាងម៉េចក៏ដោយប៉ុន្តែអាកូនអ្នកធំវិញកើតមកសូម្បីវាជាព្រាមនារីដើររំលោភប្រកូនកំងគេសូម្បីវាអត់រៀនសូត្រអត់មានសញ្ញាបត្រសូម្បីវាជាជនអាវ៉ាសែដើរផឹកស៊ីស្រីងីធ្វើបាបគេឯងយ៉ាងម៉េចក៏ដោយ
គឺថាបើមិនបានមានងារជាឯកឧត្តមឋានៈការងារក្នុងរដ្ឋាភិបាលក៏មានងារជាអង្គញានៅក្នុងសង្គមដែរតែអង្គញាចោលអង្គញាលោកជាតិលោកជាតិបំផ្លាញជាតិបាទទុច្ចរិតគ្រប់សពបែបយ៉ាងទាំងអស់អានឹងតែជាបបហេតបំផ្លិចបំផ្លាញប្រទេសជាតិយើងហើយដែលជាបបហេតដែលធ្វើឲ្យមានបញ្ហាក្នុងសង្គមជាតិយើងដោយសារគំរូដឹកនាំអាក្រក់របស់ពួកមេដឹកនាំនិងរបស់គ្រួសារពួកមេដឹកនាំនៅក្នុងសង្គមជាតិយើងមើលរាប់ពីចំនួនប្រជាកសិករចំនួនប្រជាកសិករខ្មែរជាង10លាននាក់គ្រួសារខ្មែររាប់លានគ្រួសារនៅក្នុងប្រទេសខ្មែរទាំងអស់នេះរាប់លានគ្រួសារនៅក្នុងប្រទេសខ្មែរវេទនាមិនមែនវេទនាដោយសារខ្មែររាប់លានអ្នកនឹងទេគឺវេទនាដោយសារពួកអ្នកធំដោយសារគ្រួសារអ្នកធំប្រហែល1000គ្រួសារនេះដែលកំពុងកាន់អំណាចដែលកំពុងជាជាប់ខ្មែររាល់ថ្ងៃគ្រួសារពួកអ្នកធំពួកអ្នកកាន់អំណាចប្រហែល1000គ្រួសារហ្នឹងមហិច្ឆតារបស់ពួកអ្នក1000គ្រួសារហ្នឹងគឺធ្វើបាបខ្មែររាប់លានគ្រួសារនៅក្នុងប្រទេសដូច្នេះហើយបានយើងឃើញការពិតជាក់ស្ដែងនៅក្នុងប្រទេសរបស់យើងយើងអ្នកសិក្សាយើងអ្នករៀនសូត្រយើងដឹងថាប្រទេសខ្មែរគឺនៅក្នុងតំបន់ត្រូពិចអាកាសធាតុក្តៅសើមជាប្រទេសមួយមានភូមិសាស្ត្រនៅក្នុងតំបន់ត្រូពិចអាកាសធាតុក្តៅសើមវាមិនសមអត់ភ្លៀងអត់ទឹករហូតដល់រាំងរកតែទឹកបង់ទឹកទន្លេមកប្រើប្រាស់មិនបានទេពីព្រោះយើងជាប្រទេសនៅក្នុងតំបន់ត្រូពិចអាកាសធាតុក្តៅសើមយើងអូនបងឬក៏យើងអ្នកសិក្សារៀនសូត្រទាំងអស់គ្នាយើងដឹងហើយប៉ុន្តែហេតុអីបានជាមកដល់ពេលបច្ចុប្បន្នប្រទេសយើងកាន់តែក្តៅឡើងក្តៅឡើងក្តៅឡើងហើយទឹកពីមួយឆ្នាំទៅមួយឆ្នាំកាន់តែខ្វះទៅខ្វះទៅដល់ពេលយើងនិយាយថារាំងស្ងួតអត់ទឹកដោយសារការប្រេះឈើពួកអាភ្លើដឹកនាំទាំងអស់ហ្នឹងវានិយាយថាចុះប្រទេសគេរាំងស្ងួតដែរយ៉ាងម៉េចវាលើកពីប្រទេសដទៃទៀតតែវាខុសពីស្ថានភាពនៃប្រទេសខ្មែរអាហ្នឹងដែលវាបង្កើបន្លប់បន្លប់ធ្វើឲ្យយើងពងវិញទាំងអស់វាលើកពីប្រទេសជប៉ុនរឿងគ្រោះធម្មជាតិរាំងស្ងួតរឿងរលកស៊ូណាមីវាលើកពីប្រទេសអាហ្វ្រិកប្រទេសផ្សេងផ្សេងដែលរាំងស្ងួតអត់ទឹកអត់អីដូចគ្នាណាពេលដែលយើងនិយាយថាស្រុកយើងទឹកជំនន់ដោយសារការប្រេងឈើរាំងស្ងួតដោយសារការប្រេងឈើពួកអាភើដឹកនាំប្រទេសទាំងអស់នោះគឺតាមវិលពីប្រទេសដទៃដែលរាំងស្ងួតអត់ព្រៀងតែទឹកជំនន់លេចដែរប៉ុន្តែវាអត់ដែលនិយាយអំពីស្ថានភាពដើមនៃប្រទេសនោះទេថាតើស្ថានភាពដើមនៃប្រទេសដែលរាំងស្ងួតដូចខ្មែរបច្ចុប្បន្នតែមានទឹកជំនន់លេចលង់ដោយខ្មែរបច្ចុប្បន្នពីដើមឡើយវាដូចគ្នាអត់ប្រទេសគេមានព្រៃឈើច្រើនដូចយើងហើយរលាយអញ្ចឹងក៏អត់ប្រទេសគេមានភ្នំមានបាំងមានស្ទឹងធម្មជាតិច្រើនហើយមកដល់ឥឡូវរលាយដូចយើងអត់អត់ធៀបនិយាយអញ្ចឹងព្រោះអាទាំងអស់នេះ
វានិយាយឲ្យល្អស្ដាប់ឲ្យព្រោះស្ដាប់ក៏ប៉ុន្តែអត់ដែលមានដំណោះស្រាយអត់ដែលមានការពន្យល់ដើម្បីធ្វើម៉េចឲ្យខ្មែរយល់ទេខ្លួនឯងអ្នកបំផ្លាញធម្មជាតិខ្លួនឯងអ្នកបំផ្លាញព្រៃឈើខ្លួនឯងអ្នកចាក់ដីលុបបាំងធម្មជាតិដល់ពេលធម្មជាតិឆេះកំហឹងពេលធម្មជាតិឆេះពេលធម្មជាតិខឹងបញ្ចេញកំហឹងមកវិញទៅជាគ្រោះរាំងស្ងួតទៅជាទឹកចំនួនលេខលំតែជាអត់ទទួលស្គាល់អត់ទទួលស្គាល់នៅកំហុសនៅទង្វើរបស់ខ្លួនហើយបែរជាទៅលើកយកប្រទេសផ្សេងទៅប្រទេសផ្សេងដែលមានស្ថានភាពអាកាសធាតុដែលមានទីតាំងភូមិសាស្ត្រខុសពីប្រទេសរបស់យើងនោះយកមកបង្ហាញដែរបាទដូច្នេះកន្លែងហ្នឹងតែវិទ្យាអប់រំសិទ្ធិនយោបាយផ្នែកឃុំសង្កាត់ដែលគណៈបកអំណាចផ្នែកយើងបានរៀបចំតាមឃុំសង្កាត់ដើម្បីយើងអប់រំពលរដ្ឋឲ្យបានជួបជុំគ្នាយល់អំពីបញ្ហាក្នុងឃុំសង្កាត់និងបញ្ហាភ្ជាប់ទៅប្រតិភិរបស់យើងគឺគោលដៅរបស់យើងគឺកន្លែងហ្នឹងគោលដៅរបស់យើងគឺដើម្បីឲ្យពលរដ្ឋយល់បាទឲ្យពលរដ្ឋយល់យើងដំបូងបំផុតគឺយល់ថាខ្លួនឯងមានអំណាចហើយអំណាចរបស់ខ្លួនអំណាចរបស់យើងនេះគឺអាចកែប្រែវាសនាជាតិបានពីព្រោះមកដល់ថ្ងៃនេះមានគណៈបកច្រើនណាស់ដែលគេធ្វើនយោបាយតាំងពី93 98 2003 2008 2013នេះដែលគេដើរផ្សព្វផ្សាយពុទ្ធោពលរដ្ឋយើងថាពលរដ្ឋអត់អំណាចគេយកមកបន្លំយើងគេប្រាប់យើងថាពលរដ្ឋអត់អំណាចទេដល់ពេលយើងទាំងអស់គ្នាឮថាយើងអត់អំណាចយើងអត់ហ៊ានតវ៉ាទាមទារទាំងអស់ណាប៉ុន្តែគណៈបកអំណាចខ្មែរដែលកើតក្រោយនេះអត់ទាន់បានអាយុមួយឆ្នាំទេប៉ុន្តែយើងធ្វើសកម្មភាពតាមខុសសង្កាត់តាមខេត្តមួយចំនួននៅក្នុងប្រទេសយើងដើរបញ្យលយើងប្រាប់ពលរដ្ឋឲ្យយល់ឲ្យស្គាល់ទាំងអស់គ្នាឲ្យដឹងឲ្យភ័យរលឹកទាំងអស់គ្នាហើយយើងម្នាក់ម្នាក់គឺមានអំណាចឲ្យដឹងអញ្ចឹងឲ្យដឹងថាយើងម្នាក់ម្នាក់មានអំណាចហើយត្រូវត្រៀមខ្លួនត្រៀមខ្លួនដើម្បីប្រើអំណាចរបស់យើងត្រូវហ៊ានប្រើអំណាចរបស់យើងដើម្បីសម្រេចយុទ្ធសាស្ត្រជាតិនឹងការពៀវមានប្រភពហើយសម្រេចយុទ្ធសាស្ត្រជាតិនេះមិនមែនទៅយើងទៅសម្រេចយុទ្ធសាស្ត្រជាតិបានទេបើយើងមិនមានការគិតពិចារណាឲ្យច្បាស់លាស់ហើយយើងមិនហ៊ានប្រើអំណាចរបស់យើងសម្រេចយុទ្ធសាស្ត្ររបស់អ្នកនយោបាយអញ្ចឹងបានយើងព្យាយាមយើងនិយាយបញ្យលទាញយកឧទាហរណ៍ការប្រៀបធៀបហេតុផលទាំងអស់ដើម្បីមកបញ្យលបងប្អូនយើងថាដើម្បីឈានទៅដល់ការសម្រេចយុទ្ធសាស្ត្រជាតិគឺបងប្អូនត្រូវចាប់ផ្ដើមពីការសម្រេចយុទ្ធសាស្ត្ររបស់អ្នកនយោបាយហើយការសម្រេចយុទ្ធសាស្ត្ររបស់អ្នកនយោបាយនេះមុននឹងសម្រេចយុទ្ធសាស្ត្រអ្នកនយោបាយកំពូលដែលដឹកនាំប្រទេសទាំងមូល
ត្រូវសម្រាប់វាសនាអ្នកនយោបាយក្នុងខុនសង្កាត់របស់យើងសិនអ្នកនយោបាយក្នុងខុនសង្កាត់ដែលយើងហៅថាមេខុនមេសង្កាត់ក្រុមប្រឹក្សាខុនសង្កាត់នេះសំខាន់ណាស់មិនមែនគាត់តែទៅជាសមាជិកសភាទៅជាសមាជិករដ្ឋមន្ត្រីទៅជានាយករដ្ឋមន្ត្រីបានសំខាន់ទេឲ្យតែតំណែងនឹងតំណែងណាមួយដែលកើតចេញពីការបោះឆ្នោតគឺសុទ្ធតែជាតំណែងសំខាន់ទាំងអស់តែពលរដ្ឋត្រូវតែប្រើអំណាចរបស់ខ្លួនដើម្បីសម្រេចយុទ្ធសាស្ត្ររបស់នយោបាយដែលចូលបោះឆ្នោតមិនមែនតលតែអ្នកចូលឈ្មោះបោះឆ្នោតជាសភាជាសមាជិកសភាបានសំខាន់ទេអ្នកចូលឈ្មោះបោះឆ្នោតជាមេខុំមេសង្កាត់ក្រុមប្រឹក្សាខុមក្រុមអាសង្កាត់នេះគឺសំខាន់ណាស់បងប្អូនត្រូវដឹងការធ្វើជាផៅគ្រួសារការធ្វើអត្តសញ្ញាណការធ្វើសម្បត្តិបំណើការធ្វើសម្បត្តិអាពាហ៍ពិពាហ៍ការធ្វើសម្បត្តិបញ្ជាក់លំនៅឋានគ្រប់សពបែបយ៉ាងទាំងអស់មិនមែនទៅបញ្ជាក់នៅរដ្ឋសភាទេមិនមែនធ្វើនៅរដ្ឋសភាទេគឺធ្វើចាញ់ពីបិណ្ឌសង្កាត់ដែលបងប្អូនរួមនៅហើយអ្នកដែលធ្វើឲ្យបងប្អូនគឺមេខុមមេសង្កាត់ក្រុមប្រឹក្សាខុមសង្កាត់ទាំងអស់ដូច្នេះតំណែងខុមសង្កាត់នេះគឺសំខាន់អញ្ចឹងបានកណៈបកអំណាចខ្មែរផ្ដោតការយកចិត្តទុកដាក់សំខាន់បំផុតគឺអបរំសិទ្ធិនយោបាយឲ្យពលរដ្ឋថ្នាក់ខុមសង្កាត់យើងអត់ផ្ដោតទៅលើវេទិកាជាតិសំខាន់សំខាន់ទេអ្នកណាគណៈបកណាទីផ្ដោតលើវេទិកាជាតិសំខាន់សំខាន់ពាក់ក្រវ៉ាត់កអង្គុយនិយាយក្នុងប្រសិទ្ធិជាតិប្រមូលគ្នាទៅញ៉ាំអាហារនៅភោជនីយដ្ឋានអានឹងរបស់គេប៉ុន្តែគណៈបកអំណាចខ្មែរគឺចង់ឲ្យដល់បាតក្រោយគឺគោលដៅរបស់យើងចង់ឲ្យដល់ភូមិដល់ភូមិហើយយើងធ្វើជំនួយជួយជុំគ្នានៅថ្ងៃនេះអញ្ចឹងគឺចំនួនជួយជុំគ្នានៅផ្នែកភូមិផ្នែកភូមិដើម្បីពន្យល់អំពីសារៈសំខាន់នៃសាលាភូមិសារៈសំខាន់នៃមេភូមិមេសង្កាត់និងក្រុមប្រឹក្សាភូមិក្រុមពីព្រោះបាទសូមជឿយើងរឹសមេខុំមេសង្កាត់ក្រុមប្រឹក្សាខុំសង្កាត់នេះខុសគឺយើងអត់អាចទៅសម្រាប់យុទ្ធសាស្ត្រជាតិទំនួលបានទេយុទ្ធសាស្ត្រជាតិទំនួលការសម្រេចការការពារគឺចាប់ផ្ដើមអំពីខុំសង្កាត់របស់យើងដែលយើងនោះទៅបើយើងមិនអាចសម្រេចយុទ្ធសាស្ត្ររបស់មេខុំចៅសង្កាត់ក្រុមប្រឹក្សាខុមសង្កាត់ដែលយើងរស់នៅបានទេគឺយើងលំបាកនឹងជាមួយជំនាញទៀតទៅសម្រេចវាសនាអ្នកតំណាងរាស្ត្រវាសនារដ្ឋមន្ត្រីវាសនានាយករដ្ឋមន្ត្រីអ្នកដឹកនាំរដ្ឋាភិបាលណាពីព្រោះអាថ្នាក់ខុមសង្កាត់នេះគ្នាគេក្រុមគេដល់ពេលអញ្ចឹងបើយើងដូរផ្លាស់អាខុមសង្កាត់នេះអត់បានទេពួកនឹងនៅតែរឹតបន្តឹងជីវជាន់ទៅបាបយើងទៅហូតបាទដូច្នេះយើងត្រូវដូរហ្នឹងយើងត្រូវសម្រេចចិត្តដូរហ្នឹងគឺដូរដំបូងបំផុតគឺដូរវេខុំវេសង្កាត់ក្រុមប្រឹក្សាខុំសង្កាត់នៅក្នុងខុំសង្កាត់ដែលយើងរស់នៅនេះបានហ្នឹងហើយបាទគណៈបកអំណាចខ្មែរយើងបង្កើតឲ្យមានវេទិកាអប់រំសិទ្ធិនយោបាយផ្នែកខុំសង្កាត់តែថ្ងៃនេះ
យើងមកជួបជុំគ្នាពេលវេលានេះហើយមុននេះបាទលោកអនុប្រធានកឹមសេលីគាត់បានបង្ហាញសមាសភាពអ្នកដែលនៅក្នុងខុនរបស់យើងសមាសភាពអ្នកនៅក្នុងខុនរបស់យើងនេះទោះបីជាគាត់មិនតន់ជាប់ឆ្នោតជាមេខុនមេសង្កាត់ក៏ដោយប៉ុន្តែគឺកិច្ចការរបស់គាត់នៅតែជាអ្នកបម្រើពលរដ្ឋគឺយើងនឹងបាក់វគ្គបណ្ដុះបណ្ដាលអបអរដើម្បីឲ្យតំណាងខុមសង្កាត់របស់គណៈបកអំណាចខ្មែរដែលយើងបានជ្រើសតាំងរៀបចំឡើងនៅទូទាំងប្រទេសនេះឲ្យស្គាល់អំពីកាតព្វកិច្ចភារកិច្ចចំពោះមុខដែលត្រូវបម្រើប្រជាជនដែលត្រូវបម្រើប្រជាជនពួកគេផ្សេងបកគេផ្សេងគេអត់ចេះបម្រើប្រជាជនទេបើគេអត់បានជាប់ឆ្នោតគេថាបើគេជាប់ឆ្នោតបានគេចេះបម្រើប្រជាជនបន្តែគណៈបកអំណាចផ្នែកផ្ដោតលើការងាររបស់អ្នកតំណាងផ្នែកមូលដ្ឋានគុំសង្កាត់ទាំងអស់មិនចាំបាច់តរតែជាប់ឆ្នោតទេបើដាក់ខ្លួនជាបេក្ខភាពអ្នកឈរឈ្មោះគឺត្រូវចេះបម្រើប្រជាជនចាប់ពីថ្ងៃដែលខ្លួនដាក់បេក្ខភាពខ្លួនជាអ្នកឈរឈ្មោះមិនថាផ្នែកគុំសង្កាត់ឬផ្នែកជាតំណាងរាជទេការណាដាក់ខ្លួនជាបេក្ខជនគឺត្រូវចាប់ផ្ដើមបម្រើប្រជាជនដូច្នេះយើងកំណត់គោលការណ៍បេសកកម្មនយោបាយដែលធ្វើនយោបាយឲ្យពលរដ្ឋឆ្នះហ្នឹងគឺឆ្នះក្នុងនៃហ្នឹងក្នុងនៃថារើសបានអ្នកបម្រើផ្នែកណាក៏ដោយគឺអ្នកនោះគឺជាអ្នកបម្រើពលរដ្ឋយ៉ាងពិតប្រាកដហើយពលរដ្ឋគឺជាសេវាយ៉ាងពិតប្រាកដដែលត្រូវតែជាអ្នករត់ទៅរកការសុំជំនួយការជួយការបម្រើពីផ្នែកណាក៏ត្រូវតែជួយពលរដ្ឋដែរបច្ចុប្បន្ននេះបើសិនជាយើងទៅដល់យើងមិនមែនបាក់គេយើងមិនមែនព្រាគេគេអត់ជួយទេដូច្នេះរដ្ឋាភិបាលតាំងពីផ្នែកក្រោមរហូតដល់ផ្នែកកណ្ដាលដល់ផ្នែកជាតិគឺជារដ្ឋាភិបាលបាក់ភូមិអាផ្នែកក្រសួងនៅក្នុងគណៈរដ្ឋមន្ត្រីគឺគ្រួសារនិយមទៅហើយដល់ពេលអាណត្តិក្រោយក្រសួងទៅទៅជាបាក់ភូមិនិយមទៀតអានៅក្នុងក្រសួងនោះគឺអង្គធ្វើនាយករដ្ឋមន្ត្រីអង្គធ្វើរដ្ឋមន្ត្រីអង្គធ្វើនាយកក្រសួងតែងតាំងគោលធ្វើជំនួយការគោលធ្វើការក្រោមអង្គជំនួយអង្គយកក្រសួងយកស្ថាប័នជាតិធ្វើជាស្ថាប័នគ្រួសារដល់ថ្នាក់ក្រោមជាតិគឺយកបាក់ពួកតតបាក់ឯងបាក់អញបានជួយធ្វើបានជួយសម្រួលកិច្ចការដល់ទៅបាក់ដល់ទៅគឺរកលេះកិច្ចវេះអត់បម្រើអញ្ចឹងសង្គមនេះវាទៅជាប្រជាធិបតេយ្យបែបបាក់ពួកនិយមប្រជាធិបតេយ្យបែបផ្ដាច់ការដែលវាមិនមែនជាប្រជាធិបតេយ្យពេញលេញសម្រាប់ធ្វើឲ្យមានសន្តិភាពដូចខាងដើមដែលគេបានលើកទេសន្តិភាពដែលពេញលេញគឺត្រូវតែចាប់ផ្ដើមពីបាតគ្រឹះនៃរបបប្រជាធិបតេយ្យមួយដែលរដ្ឋាភិបាលថ្នាក់ជាតិថ្នាក់កណ្ដាលនិងថ្នាក់ក្រោមគឺបម្រើប្រជាជនដែលគេនិយាយថារដ្ឋាភិបាលកើតចេញពីប្រជាជនជារបស់ប្រជាជនដើម្បីប្រជាជនទាំងនេះគឺកើតចេញពីប្រជាជននៃបេក្ខជនទាំងអស់ត្រូវស្នើបេក្ខភាពលើកឡើងដល់ប្រជាជនជារបស់ប្រជា
គឺពលរដ្ឋបោះឆ្នោតស្អាតត្រឹមដើម្បីពលរដ្ឋគឺអ្នកដែលជាប់ឆ្នោតចេះបម្រើពលរដ្ឋមានតែ3ហ្នឹងបានពេញលក្ខណៈជាប្រជាធិបតេយ្យពេញលេញប៉ុន្តែរាល់ថ្ងៃប្រជាធិបតេយ្យបែបគ្រួសារនិយមប្រជាធិបតេយ្យបែបបពុនិយមប្រជាធិបតេយ្យបែបផ្ដាច់ការដូច្នេះមិនអាចពលបាននៅប្រទេសមួយនិរន្តរភាពមួយដែលហៅថាសន្តិភាពទេវាអសន្តិភាពគ្រប់កន្លែងទាំងអស់បាទមិនត្រឹមតែអសន្តិភាពចំពោះជីវិតមនុស្សទេរាល់ថ្ងៃសូម្បីតែជីវិតសត្វជីវិតធម្មជាតិក៏អសន្តិភាពដែរមនុស្សអត់ទឹកអាចទ្រាំបានអាចទៅខ្វះជីកដីរួមដីរកទឹកមកប្រើបានប៉ុន្តែសត្វអត់ទឹកគ្នាអត់ចេះទៅជីកដីយ៉ាងម៉េចទេអញ្ចឹងគេបានឃើញប្រហែលថ្ងៃនេះឃើញសត្វព្រៃក៏ស្លាប់ដែរស្លាប់ដោយសារអត់ទឹកបាទហើយយើងសួរវិញថាដែលណាអ្នកបំផ្លាញប្រភពទឹកប្រភពទឹកគឺត្រូវមានព្រៃឈើប្រភពទឹកគឺត្រូវមានអាងទឹកធម្មជាតិហើយអ្នកណាអ្នកបំផ្លាញអ្នកណាអ្នកកាប់ព្រៃឈើអ្នកណាអ្នកលុបដីយកលុបដីលើបាំងឲ្យយកបាំងទៅលុបគឺសុទ្ធតែពួកកាន់អំណាចពួករកទីទុកចរិតតាក់ពួកក្នុងសង្គមរាល់ថ្ងៃនឹងទាំងអស់អញ្ចឹងបានខ្ញុំនិយាយព្រៃឈើខ្មែររលាយមិនមែនរលាយដោយសារពលរដ្ឋសម្បាញ់កាន់ក្បត់បឋមទៅកាប់យកមកធ្វើអស់ដុតឬកាប់យកមកជ្រៀតអាធ្វើផ្ទះសម្បែងនៅទេបើត្រឹមតែកាប់ធ្វើអស់ដុតកាប់ជ្រៀតមកធ្វើក្តាងធ្វើសសរផ្ទះសង់ផ្ទះនៅរបស់ពលរដ្ឋខ្មែរគឺ 2-300 ឆ្នាំទៀតក៏ព្រៃឈើខ្មែរអត់រលាយដែរបាទព្រៃឈើរលាយមិនមែនរលាយដោយសារពលរដ្ឋលីក្បត់បឋមការបញ្ញាដោយសារពួកអាណិកមានពួកអាឈ្មោះទឹកចរិតពួកអាណិកកាន់អំណាចពួកមានបុណ្យស័ក្តិទាំងអស់ហ្នឹងគឺការបំផ្លាញមុខអញ្ចឹងមុខអយុធមុខបារតេទី1ទី2បੰងធម្មជាតិដែលគេលុបរលុបអស់ចាក់ដីយកទៅលក់ក៏មិនមែនរលុបដោយសារខ្មែរពលរដ្ឋខ្មែរកាប់ខ្សែដីម្នាក់បបគីទៅលុបបੰងបានហើយបាទពីព្រោះខ្មែរពីដើមមករស់នៅគឺរស់នៅក្នុងភូមិនឹងមិនខ្វះដីនៅទេមានដីចែកគ្នាដីភូមិដីស្រែមិនខ្វះនៅទេប៉ុន្តែពេលរដ្ឋាភិបាលពួកអាយ៉ងយួនពួកកញ្ចះយួននេះឲ្យយួនចូលមកនៅពេញស្រុកទៅវាទៅជាពួកយួននឹងដណ្ដើមដីខ្មែរអស់ចិត្តអស់មកពេលដណ្ដើមដីខ្មែរចិត្តអស់ទៅវាចាប់ផ្ដើមទៅចាក់បំមុខបំឥឡូវខ្ញុំពេញលុបអស់ចាលុបអស់ហើយព្រៀងតាមមេលេខទៅទលីខ្ញុំពេញចាតែសំណាងឯងវាលេខជាប់មកទលីមិនរាំងស្ងួតយូរហើយដល់ខ្វះទឹកគឺបូមទឹកទលីមកប្រើហើយមុខប្រាំងឥឡូវបើខែព្រៀងវាអត់ជីវទោទេវាជីវទោចាខ្ញុំពេញទៅទៀតគេតម្រូវមកផ្ទះមានទឹកមួយយ៉ាងណាដើម្បីទុកជីខែព្រៀងបាទដូច្នេះបੰងធម្មជាតិដែលរលុបទាំងអស់ហ្នឹងខ្ញុំនិយាយសារថ្មីឡើងវិញគឺអត់មែនរលុបដោយសារពលរដ្ឋយកដីម្នាក់មកបង្គីពីបង្គីទៅចាក់លុបដើម្បីដណ្ដើមគ្នាទេគឺលុប
បាក់ធម្មជាតិទៅបានហ្នឹងគឺដោយសារពួកអាអ្នកមានទុច្ចរិតអាអ្នកមានកម្រិតខូចដែលប្រែគ្នាជាមួយអាអ្នកដឹកនាំខូចអាអ្នកមានទុច្ចរិតប្រែគ្នានឹងអ្នកដឹកនាំទុច្ចរិតសហការគ្នាជីដៃដឹកដៃតឡានតឡានទៅចាក់មិនបានអញ្ចឹងមកវិញរៀងដាទូទាំងប្រទេសទៅហើយហើយក៏ធ្វើបានពលរដ្ឋខ្មែរនឹងគឺថាទូទាំងប្រទេសដែរអញ្ចឹងហើយបានជាយើងកម្រើថាត្រូវតែមានវិធីការអប់រំសិទ្ធិនយោបាយដាក់ខុំសង្កាត់ដាក់គោលការណ៍ដាក់គោលដើម្បីពង្រឹងពីរឿងរ៉ាវទាំងអស់នេះឲ្យខ្មែរយល់មូលហើយយើងរួមគ្នាស្រាយឥឡូវនេះគណៈបកអំណាចខ្មែរមកដំណោះស្រាយប៉ុន្តែយើងត្រូវការកម្លាំងស្រ័យមានដំណោះស្រ័យខ្វះកម្លាំងស្រ័យក៏ស្រ័យមិនបានដែរហើយបើមានតែកម្លាំងស្រ័យអត់ដំណោះស្រ័យក៏នៅតែស្រ័យមិនបានដែរអញ្ចឹងដំណោះស្រ័យនិងកម្លាំងស្រ័យនេះត្រូវនៅជាមួយគ្នារយៈកាលកន្លងមកពលរដ្ឋដែលជាកម្លាំងស្រ័យបញ្ហារបស់ប្រជាជាតិបានរួមគ្នាជាមួយគណៈបកហ៊ុនសែនពេជ្របានរួមគ្នាជាមួយគណៈបកសិទ្ធិមនុស្សបានរួមគ្នាជាមួយគណៈបកសង្គ្រោះជាតិដែលក្រោយយើងបង្កើតទៅជាគណៈបកសង្គ្រោះជាតិយើងបានយកកម្លាំងស្រ័យរបស់យើងទៅរួមគ្នាជាមួយគណៈបកអស់នោះញើក្តីសង្ឃឹមលើមេបកអស់នោះប៉ុន្តែមេបកហ៊ុនសែនពេជ្រមេបកសិទ្ធិមនុស្សមេបកសង្គ្រោះជាតិចុងក្រោយខ្លាយទៅជាមេបកសង្គ្រោះជាតិនេះអត់មានដំណោះស្រាយទេមានតែកម្លាំងស្រាយតែមេដឹកនាំគ្មានដំណោះស្រាយអញ្ចឹងយកកម្លាំងស្រាយនេះទៅឲ្យគេធ្វើបាបយកកម្លាំងស្រាយនេះទៅឲ្យគេសម្លាប់គេវាយធ្វើបាបគេចាប់ដាក់គុកហើយទីបំផុតបញ្ហាអត់ស្រាយគឺចងបន្ថែមចំណងអត់មានបានស្រាយបានមួយចំណងនេះមានតែចង់បន្ថែមរាប់រយចំណងរាប់សិបចំណងថែមទៀតសូមជម្រាបតាំងពីឆ្នាំ1993អង្គតាក់គេជួយមករៀបចំស្រុកជួយរៀបចំការបោះឆ្នោតឲ្យខ្មែរប៉ុន្តែពី93ដល់2013ដល់2016នេះអត់ទាន់មានចំណងណាមួយស្រាយទេក្រៅពីចង់បន្ថែមហើយចង់បន្ថែមនោះគឺចង់ច្រើនមែនទេបញ្ហាយួនចូលស្រុកអន្តរប្រវេសខុសច្បាប់យួនគឺអត់បានស្រាយមិនត្រឹមតែអត់បានស្រាយចម្លងចោលបន្ថែមយ៉ាងម៉េចបោះឆ្នោតតាំងពីយួនពេករហូតដល់យួនចង់លេងប្រុសអស់បញ្ហាការងារពលរដ្ឋខ្មែរអត់ការងារអត់មុខរបរយុវជនខ្មែររៀនសូត្រហើយចប់ហើយចេះហើយអត់ការងារអត់មុខរបរអត់មានចំណងអត់មានដំណោះស្រាយអត់ការងារនៅតែអត់អត់មានមុខរបរនៅតែអត់អ្នកអត់មានសមត្ថភាពអត់បានរៀនសូត្រចេះដឹងរត់ឆ្លងដែនទៅធ្វើការនៅស្រុកភៀមលើកកម្លាំងពលកម្មលើកកម្លាំងពលកម្មទាំងស្របច្បាប់និងទាំងមិនស្របច្បាប់យុវជនសាស្ត្រនិស្សិតដែលរៀនសូត្រមានសមត្ថភាពល្មមអាចបម្រើការជួយការងារប្រជាជាតិបានលើកកម្លាំងពលកម្មឲ្យបរទេសទៅឆ្ងាយជាងប្រទេសដែលនៅជិតខាងយើងទៅកូរ៉េទៅម៉ាឡេស៊ីទៅប្រទេសដាកាទៅប្រទេសមួយចំនួនដែលគេនៅមាន
អញ្ចឹងគឺថាអ្នកណាអ្នកនោះកម្លាំងលើកសមត្ថភាពយុវជនខ្មែរគឺរដ្ឋាភិបាលបញ្ហាប្រេងឈើការពៀរបណ្ដានការបែងតរលីបញ្ហាភាពក្រីក្ររបស់ប្រជាជនខ្មែរដោះស្រាយបណ្ដានធ្វើឲ្យក្រការតាំងតាំងដើម្បីដើរចែកណោឥឡូវពេលខ្មែរក្រគេធ្វើឲ្យខ្មែរក្រដើម្បីយកឱកាសដើរចែកណោគេថាមើលទៅខ្មែរពិបាកក្រពេកពីព្រោះគេធ្វើឲ្យក្រប៉ណ្ណឹងនៅតែមិនក្រខិតខំរត់ទៅធ្វើការនៅសៀមទៅធ្វើការនៅឯណាយកមកទៀតគេខំទៅយើងក្រនៅរងថ្ងៃប៉ុន្តែយើងមិនប្រមក្រយើងខំទៅស៊ីឈ្នួលគេដើម្បីដោះស្រាយគេមើលទៅគេអាពួកនេះធ្វើឲ្យក្រប៉ណ្ណឹងដើម្បីអញ្ចែងណៅនៅតែមិនក្រប៉អត់ទឹកឯទៀតដើម្បីអញ្ចែងចែកទឹកណាកាប់ឈើលោកតតិចលុបបាំងលោកតអស់រួចហើយដើរចែកទឹកអ្នកមកកណ្ដុង20លីត្រការងារនាយករដ្ឋមន្ត្រីស្រុកខ្មែរប្រហែលថ្ងៃនេះគឺដើរបូមទឹកហើយចែកទឹកឲ្យអ្នកអត់ទឹកបាទចែកទឹកដើរបូមទឹកចែកទឹកឲ្យអ្នកអត់ទឹកផឹកណាយើងអស់កម្លាំងជាតែព្រឹងដើរលេងកាលចូលឆ្នាំដើររំណាអត់ខ្វល់អីទាំងអស់ការងារធំដុំរបស់ប្រទេសជាតិតែត្រូវដោះស្រាយចង់អាណាកាប់ឈើកាប់ទៅលក់ទៅយួនលក់ទៅចិនលក់ទៅណាលក់ទៅចង់ឲ្យផលដំណាំពោតស្ដែកដំឡូងមីរបស់អ្នកស្រុកថោកប៉ុណ្ណាថោកទៅអត់ទីផ្សារយ៉ាងម៉េចក៏អត់ទៅយើងអាចប្រពន្ធអាចគ្រួសារអាចអត់ខ្វះហើយបាទអញ្ចឹងចូលឆ្នាំអាចដើរលេងដើររកជាមួយគេជាមួយឯងជាមួយពួកស្ទីវទៅបាទដល់ពេលចូលឆ្នាំហើយអត់ទឹកបាទអត់ដោះស្រាយរកបញ្ហាឃើញហើយប៉ុន្តែអត់ហ៊ាននិយាយថាដើមហេតុនៃបញ្ហាយ៉ាងម៉េចហើយដោះស្រាយមិនចេញដើមបូមទឹកចែកអ្នកស្រុកឥឡូវប្រហែលថ្ងៃនេះបែបហត់ខ្លាំងជាតែព្រឹងដើរលេងណាដូច្នេះសួរថាយើងចង់បានអ្នកបំរើរបៀបនឹងនេះខ្ញុំសូមបើកមកចោលពន្យល់យើងណានយោបាយរដ្ឋមន្ត្រីរដ្ឋមន្ត្រីរដ្ឋាភិបាលទាំងអស់ហ្នឹងមិនមែនជាវាយយើងមិនមែនបែរឲ្យយើងទេគឺជាអ្នកបម្រើរបស់យើងចុះបើអ្នកបម្រើរបស់យើងអត់ទទួលខុសត្រូវអត់ធ្វើការងារដែលយើងត្រូវការយើងនឹងចង់បានអ្នកបម្រើខ្លួនហ្នឹងមកបម្រើយើងទៀតទេអ្នកបម្រើយើងដែលអត់ដឹងថាខ្លួនឯងជាអ្នកបម្រើហើយមកតាំងខ្លួនដូចជាវាយបញ្ជាយើងទៀតយើងចង់បានទេដូច្នេះគណៈបកអំណាចខ្មែរគឺមានបេសកកម្មនយោបាយនិងមានចក្ខុវិស័យនយោបាយផងពីចឹងគឺការបដោតលើការអប់រំទឹកនយោបាយឲ្យពលរដ្ឋយល់ពីដាក់ភូមិឃុំសង្កាត់ឲ្យយល់ថារដ្ឋាភិបាលជាអ្វីអ្នកដឹកនាំជាអ្វីហើយការងាររបស់រដ្ឋាភិបាលឬការងារអ្នកដឹកនាំប្រធានអីមែនយើងឃើញគេអ្នកធំឃើញនាយករដ្ឋមន្ត្រីឃើញរដ្ឋមន្ត្រីឃើញច្បាយខែមកគឺខ្លាចទេអត់ត្រូវខ្លាចទេយើងត្រូវហ៊ានហើយយើងត្រូវស្គាល់ថាពួកហ្នឹងជាពួកបម្រើយើងមិនជាច្បាយយើងទេត្រូវហ៊ានសួរត្រូវហ៊ានទាមទារអ្វីដែលយើងចង់បានយើងមើលយើងខំដាំដំណាំដាំពោតដាំសណ្តែកធ្វើស្រូវ
ដល់ពេលដាំបានអត់មានទីផ្សារលក់នៅស្រុកគេណាបងប្អូនស្រុកគេអ្នកធ្វើស្រែគឺមានអ្នកធ្វើចម្ការគឺមានអត់ដែលក្រទេពីព្រោះគេធ្វើស្រែធ្វើចម្ការហើយគេបានផលទាំងអស់ហ្នឹងគេយកទៅលក់គេមានតម្លៃលក់មួយដែលរដ្ឋភិលាទិញធ្វើឲ្យយើងចំណាយរួចហើយរដ្ឋភិលាទិញតម្លៃស្រូវតម្លៃដំឡូងពោតអីហ្នឹងគឺថារដ្ឋភិលាទិញក្នុងតម្លៃមួយឲ្យអ្នកស្រែហ្នឹងចំណាយរួចហើយហើយបើឯកជនណាមកទិញគឺត្រូវទិញឲ្យពុះជាងរដ្ឋអត់អាចទិញទៀតជាងតម្លៃរដ្ឋទិញបានទេហើយមិនបាច់ទៅមើលប្រទេសណាដែលឆ្ងាយពីយើងទេមើលត្រឹមប្រទេសសៀមដែលនៅជាប់នឹងរបងផ្ទះរបងស្រុករបស់យើងឯងកសិករគេធ្វើស្រែគេក្រអត់កសិករគេធ្វើដំឡូងគេក្រក៏អត់កសិករគេធ្វើពោតធ្វើស្រែដូចយើងគេក្រក៏អត់គេមានផ្ទះនៅគេមានឡានជិះគេមានគ្រឿងចាក់គេមានកម្មករទៅបម្រើដល់យើងជាខ្មែរមួយចំនួនទៅធ្វើការស្រុកគេនេះទៅបម្រើកសិករស្រុកគេក៏មានដែរដូច្នេះយើងធ្វើការប្រៀបធៀបតែចិត្តរបស់ផ្ទះយើងនឹងបានគេធ្វើស្រែដូចយើងដែរហេតុអីគេមានគេធ្វើដំឡូងដូចយើងដែរហេតុអីគេមានតែយើងធ្វើស្រែយូរយូរមិនក៏ក្រយើងធ្វើដំឡូងយូរយូរមិនក៏អស់ដែរគេលុបផលដំណាំដែលបានមកពីស្រែចម្ការពីច្បារដំណាំគេយកលុយទៅផ្ញើធនាគារយកលុយទៅផ្ញើធនាគារហ្នឹងគេបានចុងការពីធនាគារហ្នឹងមកទៀតចាយដូច្នេះគេចាយទៅលុយចុងការហ្នឹងវាមិនអស់ផងឲ្យលុយដើមគេទៅផ្ញើទុកហ្នឹងវាសល់ប៉ុន្តែស្រុកខ្មែរលក់ស្រែលក់ស្រូវលក់ដំឡូងយកលុយទៅសងធនាគារតែពាក្យ2ម៉ាត់យកទៅផ្ញើធនាគារនិងយកទៅសងធនាគារខុសទៀតគេសង់យកទៅផ្ញើធនាគារយើងយកទៅសង់ធនាគារអត់រួចខ្លួនយកទៅសង់ធនាគារអត់រួចខ្លួនធនាគាររបស់យកដៃអស់ពីយកដៃស្រែដៃចម្ការអត់គ្រប់យកផ្ទះយកផ្ទះយកដៃភូមិអស់ផ្ទះអស់ដៃភូមិនៅរត់ចោលប្រុសទៅណាទៅធ្វើខ្ញុំគេនៅត្រង់សៀមហើយដល់ពេលសៀមគេតាមចាប់តាមបញ្ជូនត្រឡប់មកវិញគេដឹកមកដូចសម្រាមអញ្ចឹងគេដឹកយកមកចាប់សំបីបងប្អូនឃើញហើយពីប្រមាណខែប្រមាណជាមួយឆ្នាំមុនពេលគេដឹកមកឡានឈប់សំបីទៅឲ្យយើងឡានឈប់ឲ្យស្រួលឲ្យយើងចោះអត់ផងគេលើកអាឡាននឹងចាក់យើងនឹងចាក់ខ្សាច់ចាក់ថ្មអញ្ចឹងចាក់ទម្លាក់ហ្មងអានឹងមកពីណាហេតុអីបានគេមើងងាយពលរដ្ឋខ្មែរយើងដោយសារមេដឹកនាំដោយសារមេដឹកនាំមេដឹកនាំយើងវាខោវាអន់វាល្ងង់មានប្រទេសនឹងគេដែរមានដីនឹងគេដែរដីយើងមានធនធានធម្មជាតិដីយើងមានជីដីយើងធ្វើអីក៏បានប៉ុន្តែវាមេដឹកនាំតែអត់គំនិតមិនអាចជួយយើងឲ្យរួចទោះបីយើងខំប្រឹងដាំដុះបានផលហើយរកទីផ្សារលក់ឲ្យយើងបានផងប្រទេសគេណាមេដឹកនាំគេមិនត្រឹមតែរកទីផ្សារលក់ផលិតផលរបស់កសិករគេទេគេថែមទាំងធ្វើម៉េចឲ្យដីកសិកម្មរបស់ពលរដ្ឋគេកុំឲ្យខូចក
ការពារដីជួយការពារដីឲ្យពលរដ្ឋខែទៀតប៉ុន្តែនៅស្រុកយើងដីដែលពលរដ្ឋខំកាប់ឆ្ការបានហើយដាំបានហើយនោះអត់មានកន្លែងទិញណាដល់ពេលមានអ្នកទិញហើយអាអ្នកទិញថ្លៃចូលទៅទិញអត់បានទៀតដំឡូងមីផលដំឡូងមីមកជួលព្រំដែនខាងលិចខេត្តបាត់ដំបងខេត្តប៉ៃលិនខេត្តបន្ទាយមានជ័យផលដំឡូងដែលបានហើយអាអ្នកធៀបទិញថ្លៃចូលមកទិញអត់បានទៀតសៀមគេធៀបទិញថ្លៃតែគេចូលមកទិញអត់បានទេទុកអាយុមកប្រសងយុទ្ធហ៎មកវាយតម្លាក់តម្លៃទីផ្សារថោកហើយទិញយកទៅទៀតត្រូវកោដូចគ្នាកសិករផលិតបានហើយអ្នកណាហ៊ានទិញថ្លៃអញ្ចឹងឯងបានខ្ញុំនិយាយថាគេខ្លាចយើងមានខ្លាចកសិករមានខ្លាចកសិករនឹងញ៉ាំហូបចុកគ្រប់គ្រាន់ទៅលែងក្រទៅគេដើរចែកដល់អកើតអញ្ចឹងគេខំធ្វើយើងក្រគ្រប់គ្នាប៉ុន្តែយើងនឹងតែចេះគេខំធ្វើក្រប៉ុណ្ណេះនៅប្រព្រឹត្តចាស់ក្រយើងខំរើយើងខំបម្រាស់អញ្ចឹងការផ្លាស់ប្ដូរនយោបាយឲ្យយើងទៅចេះឲ្យយើងខ្លាំងរឹងដូចគ្នាមែនគឺដល់បើគេចង់ជិះសង្កត់យើងកុំឲ្យគេជិះបានសង្កត់យើងបានដូចគ្នាមែនយើងខំរើបម្រាស់ដូចគ្នាមែនយើងធ្វើស្រែបានយើងខំធ្វើដំឡូងធ្វើដំឡូងបានយើងខំធ្វើពោតធ្វើពោតបានយើងខំធ្វើស្រែធ្វើស្រែថោកខំមកធ្វើដំឡូងធ្វើដំឡូងថោកខំទៅតាមលងតាមគ្រប់សពបានយ៉ាងយើងខំទៅរើបម្រាស់ពីភាពអត់ឃ្លានព្រោះមិនកំឲ្យអនុយោបាយតែគេធ្វើយើងក្រនេះបានសម្រេចពីព្រោះមេដឹកនាំអ្នកនយោបាយដែលចូលចិត្តដើរចាយចំណាយគឺគេមានទិសដៅគេហើយកាលណាគេចូលចិត្តដើរចាយចំណាយគេត្រូវធ្វើឲ្យមានអ្នកក្រដើម្បីគេដើរចាយចំណាយកាលណាយើងទាំងអស់គ្នាក្រគេយកអំណាចមកចាយយើងយើងនឹងសព្វះដឹងគុណគេហើយប៉ុន្តែអាអំណោយគេយកមកចែកនេះមិនបានពីណាយើងអត់ដែលដឹងទេពីផ្លន់យកពីយើងពីមួយយកពីយើងទៅខ្ញុំជម្រាបប្រាក់ខែនាយករដ្ឋមន្ត្រីប្រាក់ខែរដ្ឋមន្ត្រីស្រុកបានតិចជាងចំនួនប្រចាំខែរបស់ខ្ញុំនេះហើយមិនមែនតិចជាងឥឡូវទេតិចជាងតាំងពីខ្ញុំធ្វើការនៅស្រុកខ្មែរឥឡូវការពីខ្ញុំធ្វើការស្រុកខ្មែរប្រាក់ខែខ្ញុំមួយខែស្មើប្រាក់ខែរដ្ឋមន្ត្រី4ខែបាទប៉ុន្តែបើនិយាយពីទ្រព្យសម្បត្តិដែលសល់វាខុសគ្នាប្រាក់ខែខ្ញុំមួយខែស្មើប្រាក់ខែរដ្ឋមន្ត្រី4ខែប៉ុន្តែដល់ពេលផ្ទះខ្ញុំនៅមិនស្មើនឹងរោងរដ្ឋមន្ត្រីទេមិនស្មើកន្លែងឯងចឹងសាទេវាខុសគ្នាចឹងអញ្ចឹងអំពើពុករលួយបាក់ពួកនយោបាយកាប់កេងរួចលើជាតិដឹកមួយសពបានយ៉ាងពីពលរដ្ឋគឺពួកនឹងជាចោលតែម្ដងដាក់អត់មានដាក់ឈ្មោះអីពួកជាចោលអីពួករងថ្ងៃពួកដឹកដល់រងថ្ងៃបាទគឺលួចរបស់យើងទាំងអស់លួចតែយើងមិនដឹងរឿងយើងអត់បានសួរយើងអត់បានសួរសម្ពួរយើងអត់ហ៊ានសួរដល់ដល់ពីមួយយកទៅតែម្ដងអញ្ចឹងយើងមិនអាចនឹងបន្តប្រព្រឹត្តក្នុងសង្គមបែបហ្នឹងការដឹកនាំបែបហ្នឹងទេអញ្ចឹងបានកណៈបកអំណាចខ្មែរគឺដដែលដែរព្រោះវាកើតឡើងធ្វើយ៉ាងម៉េចឲ្យខ្មែរស្គាល់អំណាចទិសដៅរបស់យើងបេសកកម្មរបស់យើងឲ្យខ្មែរឈ្នះដើម្បីខ្មែរឈ្នះគឺត្រូវដើរអបរំពន្យល់ព្រោះម៉េចឲ្យខ្មែរស្គាល់អំណាចខ្លួនឯងហើយយើងប្រើអំណាចហ្នឹងដ
ដើម្បីសម្រេចវាសនាជាតិតែមុនសម្រេចវាសនាជាតិសម្រេចវាសនារបស់អ្នកនយោបាយហើយឈានទៅដល់សម្រេចវាសនាមិត្តភូមិការពារមិត្តភូមិប៉ុន្តែដើម្បីមុនការពារមិត្តភូមិបានគឺត្រូវការពារភូមិរបស់ខ្លួនសិនបើការពារភូមិមិនបានទេការពារមិត្តភូមិទាំងនោះក៏បានទេពីព្រោះមិត្តភូមិទាំងនោះវាធំតែយើងហៅថាប្រទេសនេះវាកើតពីភូមិភូមិច្រើនភ្ជាប់គ្នាទៅជាខុំខុំច្រើនភ្ជាប់គ្នាទៅជាខេត្តខេត្តច្រើនភ្ជាប់គ្នាទៅជាប្រទេសបានគេហៅថាមានទំភូមិតែបើការពារដីភូមិបានផងការពារប្រទេសក៏អាចបានដែរអញ្ចឹងចាប់ផ្ដើមពីការការពារដីភូមិនេះហើយតែតម្រូវឲ្យបងប្អូនទាំងអស់គ្នាចូលរួមរួមកម្លាំងស្រ័យពីព្រោះកន្លងមកបានប្រើកម្លាំងស្រ័យនេះយកទៅរួមជាមួយហ៊ុនសែនបច្ចុប្បន្នរួមជាមួយសឹកមនុស្សរួមជាមួយសង្គ្រោះជាតិបច្ចុប្បន្ននេះប៉ុន្តែមេដឹកនាំហ៊ុនសែនបច្ចុប្បន្នមេដឹកនាំសង្គ្រោះជាតិគឺចូលទៅសង្គ្រោះចោលទាំងអស់ហើយយើងអ្នកស្នេហាជាតិទៅបំរើអាមេដឹកនាំស្នេហាចោលទាំងអស់តាំងពី93មកអញ្ចឹងហើយបានចោលនៅតែការអំណាចដោយសារអីដោយសារអាពូដើមមកបោកយើងគេថាគេស្នេហាជាតិយើងយកគំនិតស្នេហាជាតិយើងយកទៅចូលរួមជាមួយគេការពារគេជួយគេតែគេដល់គេស្នេហាចោលយើងគ្រោះថ្នាក់ចុងក្រោយគេថាគេសង្គ្រោះជាតិយើងទៅចូលរួមជាមួយគេតែគេសង្គ្រោះចោលយើងគ្រោះថ្នាក់គេបង្កើតបាតុភូតសន្តិភាពនៅខាងលើយើងវេទនានៅខាងក្រោយនៅទៅវេទនាដូច្នេះកន្លែងនេះគឺយើងត្រូវតែផ្លាស់ប្ដូរនឹងជំរុញការផ្លាស់ប្ដូរឲ្យបានអញ្ចឹងហើយបានមានគណៈបកអំណាចផ្នែកយើងប្រើតែបង្កើតហើយថ្ងៃនេះយើងមកដល់ក្នុងភូមិកាច់រតេះក្នុងខុំកំពង់ព្រៀងស្រុកសង្កែខេត្តបាត់ដំបងហើយជាបន្តបន្តទៅថ្ងៃមុខទៀតយើងនឹងទៅដល់កន្លែងណាណាផ្សេងទៀតទៅដល់ភូមិខុំកន្លែងផ្សេងទៀតដើម្បីយើងធ្វើវេទិកានឹងអបរំពលរដ្ឋយើងគ្រប់កន្លែងដើម្បីយើងយល់ដឹងអំពីសិទ្ធិអំណាចរបស់យើងដើម្បីយើងចូលរួមស្រាយចំណងនៅក្នុងប្រទេសជាតិរបស់យើងកាលណាស្រាយចំណងរំដោះខ្លួនយើងបានគឺយើងរំដោះប្រទេសជាតិទាំងមូលបានអញ្ចឹងខ្ញុំសូមបញ្ចប់វេទិកានេះហើយសូមជាមតិយោបល់ពីបងប្អូនអ្នកចូលរួមវិញឬបើមានសំណួរអីដែលបន្តច្បាស់លាស់តែខ្ញុំអាចបកស្រាយពីបានសូមជឿបានសូមអរគុណ